បន្ទាប់ពីយើងយកវាទៅលាងសម្អាតហើយនឹងហាលសម្ងួតដល់ពេលយើងត្រូវដូរហ្វែតវាហើយនឹងដូរ full zip ណាអញ្ចឹងហ្វែតវាហ្វែតដើមវាគឺ43N6ហើយហ្វែតដែលខ្ញុំដូរជំនួសគឺ30N6អញ្ចឹងខ្ញុំនឹងធ្វើការដាក់ចូលហ្វែតហ្នឹងបើយើងអត់ទ្រាំចូលនេះទេវាឆ្លងផ្ទុះអញ្ចឹងយើងធ្វើការដោះយើងផ្សាយចូលហើយយើងដោះ positive ដូរយើងចាប់ដើមតេស្តហើយយើងបន្ទាប់ពីយើងផ្សាចូលយើងចាប់ចោលចូលរួចរាល់ហើយយើងចាប់ដើមដល់ភ្លើងនេះជាភ្លើងវាខ្សែភ្លើងវាហើយនេះជាអូម៉ាត់សម្រាប់យើងកាច់ពណ៌ភ្លើងវាភ្លើងគឺភ្លើង DC ណាអូខេអញ្ចឹង power supply នេះគឺរួចរាល់ហើយគឺបានភ្លើងពេញតែម្ដងហើយវារត់ទៅចិញ្ចឹម VGA នេះគេហៅថា power supply របស់ VGA វាមាន2
4 6 8 2 4 6 8 10 ចឹងវាអាចអូសបត VGA បាន10បត10ផ្ទះណាចឹងថា power supply នេះវាបានជួយរួចរាល់វាប្រើពេលក្នុងប្រហែលជាទាំងលឿនប្រមាណទាំងអីទាំងអស់វាចូល3ម៉ោងដែរចឹងវាធ្វើការចាប់ចូលវិញគឺរួចរាល់អូខេបាយបាយ